ចាសូមជម្រាបសួរជម្រាបមួយបាត់នេះដែរសូមផ្ញើជូនដល់ប្រិយមិត្តទាំងអស់ទុកជាអនុស្សាវរីយ៍មិនដូចកាល
សំដីមានន័យហូសូមជួយឆ្លើយខ្ញុំផងបើជាតិនេះបានដូចបងណោ